ដឹកនាំដោយអាមេចៅកបតជាតិអាដឹកនាំដោយអែហ៊ុនខ្វាក់អាហ៊ុនសែនគឺយើងហៅហ៊ុនខ្វាក់អែមន់ចាក់ភ្នែកគាត់គ្មានបានតស៊ូអីគាត់ទេចៅមិនសៀតហ៊ុនសែននេះនេះចេះតែវាបោកប្រាស់ប្រជាប្រដ្ឋតស៊ូអីវានៅក្នុងសម័យអាពតនឹងវានៅអាយុ7 8 10នឹងភ្នែកខ្វាក់នឹងខ្វាក់ដោយសារមន់ចាក់អីគឺគ្មានតស៊ូអានេះសិតផែនការបោកប្រាស់ទេបាទយើងមើលគ្រាន់តែហ៊ុនសែនណាយើងតាក់តងនៅអារឿង4ខេត្តហ្នឹងណាយើងមើលហ៊ុនសែនហ៊ុនសែនគាត់កាត់កោះត្រល់សម័យ8ជាង8ជាងកាត់កោះត្រល់កាត់កោះត្រល់ហ្នឹងកាត់3ដងបានប្រគល់ឲ្យយួនជាផ្លូវការណាហ៊ុនសែនកាត់82កាត់85បាទមកដល់ឆ្នាំ2005ហ្នឹងហ៊ុនសែនកាត់បន្ថែមទៀតបានទៅជាផ្លូវការអញ្ចឹងអារឿងតាក់ទង4ខេត្តហ្នឹងក៏អញ្ចឹងដែរ4ខេត្តហ្នឹងហ៊ុនគេកម្រងតាំងពីឆ្នាំប្រហែលបើពេលខ្ញុំអានខុសអាហ្នឹងបើខ្មែរកែតម្រូវផងបាទ1999តាក់ទងនឹងរឿងកម្រងអភិវឌ្ឍ4ខេត្តហ្នឹងហេតុអីបានគេមកប្រតិកម្មអាហ្នឹងគេគ្រាន់តែកម្រងគេទេតែវាមានលក្ខណ្ឌទៅ3ដំណាក់កាលអាហ្នឹងបានគេទៅជាផ្លូវការអញ្ចឹងកម្រងគេឆ្នាំ99មកដំណាក់កាលមកដល់ឆ្នាំ2018មកដំណាក់កាលទៀតបាទមកដល់ឆ្នាំ2024នេះអានេះបានគេព្រមព្រៀងគ្នាអភិវឌ្ឍត្រីកោននឹងជាផ្លូវការមកអញ្ចឹងគម្រោងនេះមួយនេះគេមានដំណាក់កាល3ដំណាក់កាលអានេះខ្ញុំចង់ឆ្លើយទៅជាមួយអាតពេកនោះអាតពេកបងអាខឹមវាស្នាអានោះចេញមកទៅពេកដូចឈួតគ្រាន់តែខ្ញុំឆ្លើយទៅវាទេកុំឲ្យអាឈួតបាទវាអាយត្រពងក៏ត្រទៅគេមិនថាទេហើយចង់ទៅត្រពងណាត្រទៅជារឿងរបស់ហើយតែឯងនិយាយឲ្យវាការពិតផងនិយាយឲ្យវាការពិតផងរាជខ្មែរគេមិនទៅភ្លឺដោយឯងទេគេមិនទៅភ្លឺមិនឯងទៅសំដែងមកបោកប្រាស់ហាក់គេថាដោយអភិវឌ្ឍព្រៃជីកអភិវឌ្ឍព្រៃជីកថ្ងៃទី5សីហានេះគាត់ហ៊ុនសែនសម្រាបាទសម្រាតាំងពីអេមន្ត្រីរាជការនឹងថ្ងៃទី5នឹងគឺគេសម្រាកមួយថ្ងៃហ្មងតាំងពីពួកកម្មកររោងចក្រដែរគឺគេសម្រាកនឹងដើម្បីអីដើម្បីយកពួករោងចក្រយកពួកកម្មករនឹងដើម្បីទៅគម្រាមពួកកម្មករពួករោងចក្រនឹងឲ្យទៅគ្រប់ត្រឲ្យទៅស្រែកថាឲ្យគ្រប់ត្រព្រែកជីកនឹងណាបាទតាមការពិតអាណាគេទៅភ្លឺតែប្រជាពលរដ្ឋរងគ្រោះ4ខេត្តនឹងប្រជាពលរដ្ឋរងគ្រោះរាប់ម៉ឺនគ្រួសារនឹងបាទ4ខេត្តហ្នឹងហើយយើងដឹងហើយដឹករងគ្រោះនឹងរបបហ៊ុនសែនអភិវឌ្ឍវាដែរតែមានសំណងអីវាដែរមានសំណងអីឲ្យវាចំជាទីផ្សារអន្តរជាតិហ្មងវាអត់មានទេបាទតើហ៊ុនសែនអភិវឌ្ឍកន្លែងណាទឹកដីរាសបាត់បង់កន្លែងហ្នឹងតើអភិវឌ្ឍកន្លែងណាឈូសផ្ទះវិជាប្រកកន្លែងហ្នឹងតើអភិវឌ្ឍកន្លែងណារាសទឹកភ្នែកកន្លែងហ្នឹងបាទអញ្ចឹងវាយកវាសំដែងពេកពួកអាឈួតនេះវាសំដែងជ្រុលហើយគិតស្មារតីគេមិនដឹងហើយយកពួកអាខេតផ្សេងផ្សេងទៅគម្រាមគេនេះទៅគម្រាមពួកពលករនៅប្រទេសថៃទៅគម្រាមពួកពលករនៅថៃហ្នឹងមកបោកប្រាស់ពួកពលករឯងនៅថៃហ្នឹងពួកគណៈបកប្រជាជនហ្នឹងវាទៅបបួលពួកពលករថាទៅជប់លៀងបាទវាបបួលពួកពលករហ្នឹងនៅថៃហ្នឹងបោកប្រាស់ពលករហ្នឹងវាថាវាទៅជប់លៀងបាទវាទៅជប់លៀងស៊ីផឹកដល់ទៅជប់លៀងស៊ីផឹកតិចតួចនាំពួកពលករហ្នឹងទៅថតបាទវាធ្វើតាមទទួលផែនការមេវាហ្នឹងបាទឃើញទេវាបោកប្រាស់បានតែពួកពលករខ្លះគេដឹងខ្លួនគេអត់មានទៅថតជាមួយគេរត់បាទគេរត់ចាញ់ពួកពលករខ្លះវាបោកប្រាស់គេសុទ្ធអញ្ចឹងមកគេមិនដឹងនេះមែនចោមសៀតអាយធ្វើអីគេដឹងណាអើអញ្ចឹងសត្វវាសំដែងតែមិនឃើញវាយកពួកកម្មកកម្មអីទៅសំដែងមិនឃើញវាយកពួកសុសសាឡាយនឹងទៅសំដែងឯងបាទទៅសំដែងទៅថតតាមសាលារៀនតាមមណ្ឌលឬមួយតាមសកលវិទ្យាល័យនីមួយនីមួយនឹងទៅក្មេងៗហ្នឹងបាទឲ្យថតជាក្រុមហ្នឹងមួយថ្នាក់នឹងថតឲ្យផ្ទះដៃឲ្យគ្រប់ត្រោះវាសឹកតែគម្រាមកំហែងគេហ្នឹងណា
អាណាគេទៅគ្រប់គ្រងវាអាណាគេទៅឈួតតាមវាបាទអញ្ចឹងបានពួកវាវាភ័យវាភ័យនេះចឹងបងអើខ្មែរយើងហ៊ុនសែនណាតាក់តនឹងអភិវឌ្ឍប្រេកជីកហ្នឹងណាយើងឃើញសញ្ញាថារបបហ្នឹងគឺវាដួលរលំហើយហ៊ុនសែនមកអភិវឌ្ឍប្រេកជីកដៃជោធ្វើឲ្យរះទឹកភ្នែកធ្វើឲ្យរះរងគ្រោះហ្នឹងអានេះដើម្បីវាទៅបោកប្រាស់ពួកអង្គញាឯកឧត្តមហ្នឹងទេដើម្បីវាយកលុយទៅការពារអំណាចវាអញ្ចឹងនៅក្នុងរបបហ៊ុនសែនហ្នឹងវាត្រូវតនកម្មគេហើយបងប្អូនខ្មែរយើងវាមិនដឹងជាធ្វើស្អីទេនៅក្នុងរបបអាពុកអាកូនហ្នឹងយើងសួរថាធ្វើស្អីនេះនៅក្នុងប្រទេសសពថ្ងៃសេដ្ឋកិច្ចខ្លាប់ប្រជាពលរដ្ឋរងគ្រោះនឹងសេដ្ឋកិច្ចរងគ្រោះនឹងបាត់បង់ផ្លេកដីធ្លីរងគ្រោះនឹងមីក្រូហិរញ្ញវត្ថុហើយដែលឃើញប្រជាពលរដ្ឋទៀមទានដែលឃើញមកដោះស្រាយជូនប្រជាពលរដ្ឋទេនៅក្នុងរបបអហ៊ុនម៉ាណែតរបបហ៊ុនសែនហ្នឹងអត់ទេវាមានតែប្លន់ស៊ីទេពួកអានេះវាមានតែរៀបចំក្រុមហ៊ុនថ្មីហ្នឹងនៅក្នុងការដែលអាផែនការបោកប្រាស់ហ្នឹងអូសត្វតែក្រុមហ៊ុននេះវាសត្វតែពួកវាអ្នកបង្កើតហ្នឹងសត្វតែពួកវាអ្នកបង្កើតហ្នឹងដើម្បីវាទៅបោកប្រាស់ប្រជាពលរដ្ឋវាទៅយកលុយការពារអំណាចវាហ្នឹងអញ្ចឹងយើងដឹងពីផែនការពួកអាខ្មែរមេខ្មែរក្រហមហ្នឹងអញ្ចឹងបានបងប្អូនខ្មែរភ្ញាក់ខ្លួនថាណាខ្មែរក្រហមហ៎អាណាចោហ៎ហ៊ុនសែននឹងចោលប្រវត្តិសាស្ត្រហ្នឹងចោលស្របច្បាប់ហ្នឹងអាច្បាប់ក៏នៅហ្នឹងអាចោលក៏នៅហ្នឹងហ៊ុនសែននឹងមេខ្មែរក្រហមហ្នឹងមិនឃើញនៅក្នុងរបបហ៊ុនសែននឹងពួកខ្មែរក្រហមគឺអញ្ចឹងឆ្អល់ភ្នំមកលាយភ្នំឆ្អល់កោះបាត់កោះឆ្អល់ទ្រាំសម្បត្តិជាតិហ៊ុនធានទ្រាំសម្បត្តិជាតិអស់ហ្នឹងឯងពួកមេខ្មែរក្រហមអញ្ចឹងបងប្អូនខ្មែរយើងដែលកើតមិនទាន់អានៅក្នុងរបបខ្មែរក្រហមរបបអពតនៅក្នុងអពត3ឆ្នាំ8ខែ20ថ្ងៃអាហ្នឹងតើអាហ្នឹងឯងអាហ្នឹងវាគ្រាន់នៅវាដូរតើអាឡានចាស់ក៏ដែរហ្នឹងអាឡានក៏ដែរនៅគ្រាន់នៅវាដូរឲ្យហ៊ុនសែនមកដឹកនាំតើពួកខ្មែរក្រហមក៏ដែរហ្នឹងនឹងអាឡានអាកាចាស់កម្រើក៏ដែរហ្នឹងណាអាហ្នឹងឯងពួកខ្មែរក្រហមហ្នឹងអាណាទៀតខ្មែរក្រហមពួកអពតហ្នឹងគេចេញពីណាខ្មែរក្រហមហ្នឹងគេចេញពីយួនអ្នកបកើហ្នឹងតើអានឹងឯដែលផែនការមនោគមយួនលៀបតបាក់ទឹកដីខ្មែរវារៀបចំផែនការលើកតបមកឆ្លៀនពៀនខ្មែរអាដល់វាលើកតបមកឆ្លៀនពៀនខ្មែរសម្រាប់ខ្មែរឆ្លៀនពៀនបានសម្រេចវាមកចោតខ្មែរនឹងខ្មែរអញ្ចឹងអាផែនការហ្នឹងគេដឹងតើបងប្អូនខ្មែរយើងបាទខ្មែរក្រហមពួកអពតខ្មែរក្រហមខ្មែរយើងមិញហ្នឹងសិតតែយួនគេអ្នកបកើតហ្នឹងតើខ្មែរយាមិញខ្មែរត្លឹកសហ្នឹងសិតតែយួននឹងអ្នកបកើតហ្នឹងតើបាទវាជួយអីវាយួនពួកចៅហ្នឹងវាដែរមកជួយបើវាជួយវាចាំមកយកទឹកដីទៅអីខ្ញុំសួរសិនឥឡូវយើងឧទាហរណ៍ថាឥឡូវនៅក្នុងអា3ឆ្នាំ8ខែហ្នឹងយួនវាថាវាមករំដោះបើវាមកលើកបន្ទប់យួនវាលើកបន្ទប់ហ៊ុនសែនវាថាហ៊ុនសែនហ្នឹងមករំដោះអើបើពេលឯងថាមករំដោះមែនឯងគិតថាឯងមកជួយខ្មែរចាំមកយកកោះត្រង់ទេមកពេលឯងមកជួយខ្មែរឲ្យជួយឲ្យមិនដកកងទ័ពទៅអានេះជួយស្អីយួនពេញប្រទេសកោះត្រល់ក៏បានទៅលើយួនធនធានទ្រព្យសម្បត្តិទៀតអានេះវាមកប្លន់តើមាសពេជ្រកែវកងក្នុងវាំងឯហ្នឹងសម័យ8ជាង7បាទ79 81 82ហ្នឹងមាសឯនៅក្នុងវាំងហ្នឹងមាសខ្មែរយើងនឹងយួនវាដឹកទាំងឡានទៅស្រុកវាដែលវាប្លន់បានសម្រេចបាទអញ្ចឹងយើងចេះមើលឯកណុចនឹងផងក៏មកតាមពួកអាខួរក្បាលកថាទៅគេថាមិនគេថាជឿជឿគេថាហាយអើហាយអើអញ្ចឹងយើងយកមើលឥឡូវសួរថាឥឡូវយួនវាមករំដោះអើមករំដោះហើយពិតថាអ្នកឯងនឹងវាស្មោះត្រង់ពិតប្រាកដថាពួកអ្នកឯងមករំដោះមិនចាំអ្នកឯងចាំយកកោះត្រល់អីចឹងហ៎អ្នកឯងចាំយកធនធានប្រសិទ្ធភាពជាតិខ្មែរអញ្ចឹងយើងអត់ដឹងហ៎អាពាកអញ្ចឹងហ៊ុនសែនគាត់អភិវឌ្ឍប្រជាជនគេគាត់អភិវឌ្ឍគាត់មិនដឹងជាធ្វើអីហ៊ុនសែនណាវាស្លាប់នយោបាយនឹងឪអាកូនហ្នឹងគឺវាស្លាប់នយោបាយវានៅលើឆាកអន្តរជាតិវាស្លាប់នយោបាយនៅក្នុងប្រទេសហ្នឹងក៏គ្មានអាណាគ្រប់គ្រងដែរនៅក្នុងជួរគណៈបកប្រជាជនហ្នឹងដល់អញ្ចឹងវាមិនដឹងធ្វើអីវាខ្លាចបាត់បង់អំណាច
บาดอวิบัติคลายบัดบองอำนาจเวตุเรียบจำกำรงอภิวัตนังเตอร์มาอภิวัตนังดำใบดำใบวิโยอากำรงอภิวัตนังดำใบโยลุยนังหมอกบาประคายที่เห็นประคายครูดำใบมกาปีอำนาจนั่งอภิวัตนังบัดตามขยมบัดตามขยมหมดตามดานเหมืออภิวัตนังโดยเวนเนอร์บาเวนเนอร์โดยเช่นในในขนมอ่ะและคันได้อันตรายเชียดกิโลคืนฉน้ำปีปอนมาเพย์ปีปอนดอมบวนได้หุ่นแซนบานโจหัดเลขาสำงัดจะมวยเช่นได้เอาเช่นมาปกุลเอาเช่นมาประกาศกองตัวประกาศมูลฐานกองตัวในสมรรถมาตอนเจ้าหุ่นแซนเบียนเบียนโจและคันสำงัดจะมวยเช่นนั่งบ่าดอรู้ตื้อมาตามขยมมือมาตามขยมมือในขนมกาได้ยมมาตามด่านยมมาตามด่านมือในขนมกาได้อาไปบวชเปรตจีได้เจ้านั่งได้หุ่นแซนมอโยแล้วอาไปบวชเปรตจีได้เจ้านั่งอ่านนั่งดำไปเรียบกลมรูงกาเปียมนายกอตี้บ้านจังเวียไอในกรมหุ่นเชนในบ่าได้ไปเจาะกองตราสำงัดนะบ่าเวียอาจมีเจนไอ้นังช่วยอุปถัมภ์ไม่คลาดยังนำรือมวยเจนไอ้ช่วยลงทุนคลาดในขนมกาอาเผื่อวัดประจิตนั่งยึงโยมมือแจ่บ่าวขมายอยู่อาเผื่อวัดประจิตนั่งเวียอาเผื่อวัดประจิตนั่งบ่าวไปยึงกึศจะกำรุงเวียอาเผื่อวัดบุญฉน้ำบ่าวมากึศจะกำรุงหอยกึศจะถ่ายไปก้าเวียจิตปีปอนเหรียญហើយនៅប្រទេសនេះมันដឹងតរោ2000លៀននៅណាបាទបើប្រទេសជាតិវាស្លាប់សេដ្ឋកិច្ចទីផ្សារវាអត់មានបាទដល់អញ្ចឹងណាបើតាមខ្ញុំគិតមើលបើតាមខ្ញុំគិតមើលតាហ៊ុនសែនដើម្បីអំណាចគាត់អាដើម្បីអំណាចគាត់អាប្រជាជនហ្នឹងគាត់បកលឲ្យចិនយ៉ាងយកបកលឲ្យចិនអញ្ចឹងទៅបាទ5ខែគាត់បកលឲ្យយួនតែអាហ្នឹងគឺដើម្បីអំណាចហ៊ុនសែនគឺគាត់ហែកប្រទេសជាតិបាទគាត់សុខចិត្តអញ្ចឹងបានខ្ញុំថាចោលមកសៀតហ៊ុនសែននេះអានេះវាគ្មានកំណើតទេហ៊ុនសែនតែវាគ្មានកំណើតទេអាមនុស្សវាអត់កំណើតវាគ្រាន់តែឃើញនយោបាយមកឃើញនយោបាយវាគ្មានកំណើតហ្មងមានកំណើតអីវាប្រើនយោបាយពួកអាគមនេះនយោបាយគម្រាមគំហែងនយោបាយក្រាញអំណាចនយោបាយលក់ជាតិស៊ីហ្នឹងពួកអង្កែបទៅក្នុងដងហ្នឹងអញ្ចឹងយើងមើលយើងសម័យនេះយើងរៀនមើលភ្នែកយើងរៀនមើលតាជារៀនស្ដាប់ខួរក្បាលយើងមានក្បាលយើងរៀនគិតតែក្បាលហ្នឹងគេឲ្យសម្រាប់គិតបាទអញ្ចឹងបាទយើងយកមកមើលនយោបាយហ៊ុនសែននេះអូនយោបាយហ៊ុនសែនពួកអាខ្មែរក្រហមនេះវាកាន់អំណាចមក40ឆ្នាំហើយវាដែរទៅធ្វើស្អីវាអានេះលក់ជាតិស៊ីផ្លែជាតិស៊ីអានេះប្លន់ជាតិស៊ីហ្នឹងអញ្ចឹងយើងមើលយើងដឹងគោលនយោបាយវាគឺគោលនយោបាយវាប្រើអានយោបាយកែបក្នុងដងហ្នឹងអានយោបាយក្រាញអំណាចហ្នឹងវាដែរតែមានគំនិតវាដែរតែមានប្រាជ្ញាឯណាទៅយើងគិតមើលទៅ EPA មានដែរនឹង EPA GSP មានដែរនឹងវាសុកចិត្តឲ្យបាត់អាហ្នឹងមិននយោបាយពួកអាមេរិកនាំប្រកាមិននយោបាយពួកអាខ្មែរក្រហមក្រាញអំណាចពីមិនធ្វើអីវាអានេះគិតតែលក់ជាតិផ្លែជាតិគិតតែដើរគម្រាមសម្លុតគេដើម្បីតែខ្លាចបាត់បង់អំណាចវានឹងវាដែរតែធ្វើស្អីកើតឥឡូវយើងយកមើលអាហ៊ុនម៉ាណែតអាហ៊ុនម៉ាណែតដឹកនាំមកជិតមួយឆ្នាំវាធ្វើស្អីវាកើតអត់មានបានទេមិនតិចបាទគ្រាន់តែខ្មែរយើងនិយាយទៅយួនក៏បានតែវាកាន់យើងយួនអញ្ចឹងបានតែអាហ៊ុនម៉ាណែតឯងកុំខឹងគេអនុយុរដ្ឋមន្ត្រីឡើងតាមជើងខោកុំខឹងគេបាទពេលរាជខ្មែរគេថាអ្នកឯងកូនយួននឹងកុំខឹងគេបាទគេរិះគន់ថាអ្នកឯងនឹងកូនយួននឹងកុំខឹងគេបាទពេលខ្មែរយើងនៅក្នុងប្រទេសខ្មែរយើងនិយាយយួនផងរបបអាហ៊ុនម៉ាណែតអត់លើកលែងទោសផងបាទបងខ្មែរយើងដូចលោកស្អីលោកក្រឹបហងបាទលោកក្រឹបហងនិយាយតែយួនមកម៉ាត់ផងបាទវាបជាកម្លាំងមកចាប់ដល់ផ្ទះអញ្ចឹងបងខ្មែរយើងអ្នកខ្លះកុំទៅជឿពួកវាអ្នកខ្លះអញ្ចេះ
អ្នកខ្លះពួកវាវាភ័យវាវាភ័យវាអារឿងដែលគណៈបកប្រឆាំងគណៈបកសង្គ្រោះជាតិអ្នកលទ្ធិប្រជាធិបតេយ្យនៅលើពិភពលោកនឹងគេធ្វើចលនាទៀមទានៅលើឆាកអន្តរជាតិចឹងវាភ័យវាវាភ័យវាថាខ្មែរនឹងទៅជំរុញអន្តរជាតិឲ្យមកដាក់ទណ្ឌកម្មរបបហ៊ុនសែនអាវ៉ាពេលរបបហ៊ុនសែននឹងវាមិនមែនបំរើខ្មែរផងរបបហ៊ុនសែននឹងអាណាគេទទួលស្គាល់នឹងអឺនឹងអាកូននឹងអំណាចហ៊ុនសែននឹងបានមកពីណាដែលរាជខ្មែរណាគេដឹករាជខ្មែរណាគេបោះឆ្នោតឲ្យរាជខ្មែរណាគេគ្រប់គ្រងឲ្យអានឹងអំណាចវាបានមកពីយួនលើបន្ទប់អីអញ្ចឹងគេគៀបហ៊ុនសែននឹងគឺគៀបយួនតកោតទោសហ៊ុនសែននឹងគឺតកោតទោសយួនបានតែវានៅក្នុងដែលយើងគ្រប់គ្រងគេវាតកោតទោសហ៊ុនសែននឹងទៅរាជខ្មែរយើងមានវេទនាដែរបើបើយើងវិញយើងនឹងក្រោមអាណានិគមគេគេគៀបសកាត់យើងអញ្ចឹងយើងដាក់សំណួរនៅដំណាក់កាលនៅពេលនេះយើងមានតែយើងតស៊ូនឹងបាទមានតែយើងតស៊ូពួតដៃគ្នាសាមគ្គីគ្នាជាធ្លុកមួយនឹងខ្មែរតែក្នុងប្រទេសខ្មែរក្រមខ្មែរកដាលនឹងខ្មែរក្រមខ្មែរកដាលហើយគេចាប់ដៃគ្នាស្គីទៅជាធ្លុកមួយតើបាទខ្មែរក្រមខ្មែរកដាលនឹងទាំងនៅក្នុងប្រទេសទាំងនៅលើឆាកអន្តរជាតិឥឡូវគេចាប់ដៃគ្នាតើអញ្ចឹងបាទបើយើងនិយាយពីរឿងនយោបាយវិញនយោបាយខ្មែរយើងនឹងវាឈ្នះនៅលើឆាកអន្តរជាតិហើយវាឈ្នះនយោបាយមេដឹកនាំផ្ដាច់ការហ៊ុនសែនអញ្ចឹងមេដឹកនាំផ្ដាច់ការហ៊ុនសែននឹងវាស្លាប់នយោបាយនៅលើឆាកអន្តរជាតិទៅហើយគេអត់ទទួលស្គាល់ទេបាទអញ្ចឹងខ្មែរក្រៅខ្មែរកដាលនឹងយើងឈ្នះនយោបាយពួកជនផ្ដាច់ការអញ្ចឹងបានកើតជាគេហ៊ុនសែននឹងគេអត់ទទួលស្គាល់កើតជាគេដាក់ទណ្ឌកម្មនឹងឃើញវាកំពុង20កំពុង20 flon flow វាយកពួកអាឡោកវាយកក្រុមពួកអាឡោកតែអាឡោកនោះទៅវាដើរគំរាមដើរអីគេអញ្ចឹងទៅបាទខ្ញុំគ្រាន់តែប្រាប់ថាលោកឯងនេះលោកឯងនៅពេលនេះលោកឯងនៅគំរាមបានបាទបងប្អូនខ្មែរយើងស៊ូទ្រាំទៅវាអត់មានអីថិតថេរតែអារបបផ្ដាច់ការដែលពិភពលោកគេស្អប់ខ្ពើមពិភពលោកគេដាក់អន្តរកម្មហើយនេះវាអត់មានអីថិតថេរទេអារបបដែលបាទដែលគេថ្កោលទោសដែលគេដាក់ទណ្ឌកម្មអារបបខុសច្បាប់ហើយអញ្ចឹងនៅក្នុងប្រទេសជាតិណានៅក្នុងរឿងជាតិនឹងវាធំប្រទេសជាតិណាអស់ពីយើងតែយើងតស៊ូដែលយើងទៀនទាអស់ពីយើងវាធ្លាក់ដល់កូនយើងអស់ពីកូនយើងធ្លាក់ដល់ចៅយើងអញ្ចឹងដែលនៅក្នុងមួយចំនួនហ្នឹងគឺយើងសម្លឹងទៅអនាគតរឿងប្រទេសជាតិយើងនោះមិនមែនបងប្អូនខ្មែរយើងដាក់ផលប្រយោជន៍ដាក់អាយុជីវិតយើងធំរឿងប្រទេសជាតិទេអញ្ចឹងយើងដាក់អនាគតបើយើងមិនប្រឹងនៅដំណាក់កាលនៅពេលនេះទេប្រទេសជាតិយើងវាបាត់បង់បាទប្រទេសជាតិយើងវាបាត់បង់បាទអែពួកវាស្លោឈាមហើយបងវាស្លោឈាមវាភ័យវាពួកអន់ហៀវាភ័យវាវាចេះតដើរគំរាមគេគំរាមឯងទៅវាចិត្តដាច់ខ្យល់វាហើយបងប្អូនខ្មែរយើងសប្ដាហ៍ថ្ងៃនឹងវាណែបើយើងនិយាយយើងនៅដំណាក់កាលនៅពេលនេះហ៎បាទពេលយើងនិយាយពីរឿងនយោបាយវិញអានេះខ្ញុំនិយាយពីរឿងនយោបាយបាទពេលខ្មែរយើងវារងគ្រោះស្រាប់ទៅហើយខ្មែរយើងនោះវារងគ្រោះស្រាប់ហើយបើពេលយើងនិយាយពីរឿងនយោបាយវិញណាហ៊ុនសែនគាត់មកអភិវឌ្ឍព្រែកជីកដែកចោលហ៊ុនសែនហ្នឹងហ៊ុនសែនមកអភិវឌ្ឍព្រែកជីកដែកចោលហ៊ុនសែនបើកផ្លូវការថ្ងៃទី5សីហានេះណាគឺសញ្ញាថារបបហ៊ុនសែននឹងវាកំពុងតែដួលរលំហើយណាហេតុអីបានដួលរលំហ៊ុនសែនគាត់យកអាគម្រោងហ្នឹងឯងដើម្បីតាគៀបពួកអកញាហ្នឹងឯងខ្ញុំគាត់ណាប្រាប់ទេឥឡូវហ្នឹងវាគម្រោងព្រែកជីកហ្នឹងវាទៅជាផ្លូវការហើយអញ្ចឹងពួកអកញានៅស្រុកខ្មែរទាំងប្រមាណហ្នឹងចុងក្រោយហ៊ុនសែនគាត់ក៏សោបយកទាំងអស់អត់មានណារួចខ្លួនមួយទេអាប់ពីដំណាក់កាលតរច្រកហើយដំណាក់កាលមានដំណំផ្ដាច់ការនយោបាយស្លាប់ត
ត្រូវតនកម្មគេហើយទឹកខ្ជិលលុយអាណាបានហាទឹកខ្ជិលលុយអាណាបានហាស្រុកខ្មែរយើងមានអីលក់អញ្ចឹងវាមានអាពីលស៊ីពីលនឹងអញ្ចឹងហ៊ុនសែនដើម្បីទៅបញ្ចុះបញ្ចោលពួកអុកញ៉ាអាបញ្ចុះបញ្ចោលពួកអុកញ៉ាហ្នឹងហើយដើម្បីលេះគាត់ទេតាមការពិតទៅគាត់ជាពួកអុកញ៉ាទេគាត់ទៅបញ្ចុះបញ្ចោលពួកអុកញ៉ាហ្នឹងឲ្យទៅបាទឲ្យទៅដាក់ធុនវិយោគទុននៅក្នុងគម្រោងអភិវឌ្ឍន៍ដូចនៅក្នុងគម្រោងអភិវឌ្ឍន៍ដីជួរហ្នឹងបាទអភិវឌ្ឍន៍ព្រៃជីកដីជួរហ្នឹងហ្នឹងហើយបើខ្មែរយើងអញ្ចឹងខ្ញុំគាត់នឹងប្រាប់ទេពួកអុកញ៉ាលីចុងផាត់អុកញ៉ាលីម៉េងហ្នឹងអុកញ៉ាស្រុកខ្មែរទាំងអស់